นี้พี่ไปกให้นะพี่ไม่บัดจะเรียงมาบอดจะให้นเรียงสตาร์ไปสังคังทาខាងឬសបទេចេះតែលួចមើលរូបអូនចេះតែសម្លឹងមើលស្មូនគ្រប់កាយវិការនិងគ្រប់ទង្វើបងតែតែមើលមិនឈប់អូនដឹងពីចិត្តបងសូមប្រណីផងណាស្មូនបើសិនជាអ្នកនាងបានដឹងចិត្តរបស់ខ្ញុំហើយសូមអ្នកនាងកំសត់ខ្ញុំណាជាស្រឡាញ់តែនាងក៏ប៉ុន្តែខ្ញុំមិនដឹងធ្វើម៉េចតើដឹងទេដឹងខ្លួនខ្លាំងទេថាមានគេលួចស្រឡាញ់អូនណាស្រីឬមិនដឹងទេឬធ្វើបើទេដឹងទេថាបងលួចមើលអូនរាល់ថ្ងៃមិនថាពេលណាចិត្តបងនៅគិតតែរូបអូនមិនដឹងហេតុអីអារម្មណ៍ជាតែរវើរវាអារម្មណ៍ស្រមៃឃើញតែមុខស្មួនប្រហែលជាបងខ្លាចជាបនោះឈួតព្រោះលួចស្រឡាញ់អូបានអូនដឹងពីចិត្តបងសូមប្រណីផងណាស្មួនតើដឹងទេដឹងខ្លួនខ្លាំងទេថាមានគេលួចស្រឡាញ់បងលួចមើលអូនរាល់ថ្ងៃ